សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់សាលាភាសាអង់គ្លេស Ednich នៅក្នុងវីដេអូមួយនេះខ្ញុំនឹងប្រាប់បងប្អូនពាក្យពេចន៍មួយចំនួនសម្រាប់កម្រិតដំបូងដែលយើងអាចយកទៅប្រើប្រាស់រៀបរាប់អំពីទីកន្លែងណាមួយហើយទីកន្លែងដែលខ្ញុំនឹងប្រើប្រាស់នៅក្នុងវីដេអូមួយនេះគឺតាក់ទងជាមួយនឹងហាងកាហ្វេមួយមេរៀនមួយនេះគឺខ្ញុំដកស្រង់ចេញមកពីកម្មវិធីសិក្សាភាសាអង់គ្លេស GGEP របស់សាលាភាសាអង់គ្លេស Ednich GGEP នឹងគឺជាកម្មវិធីសិក្សាភាសាអង់គ្លេសទូទៅដែលផ្ដល់ការធានាជូនទៅដល់អ្នករៀនធានាថានៅពេលដែលគាត់រៀនចប់កម្មវិធីហ្នឹងគាត់នឹងមានសមត្ថភាពប្រឡងតេស្ត IELTS បានបន្ទុកយ៉ាងហោចណាស់ក៏6ដែរវគ្គថ្មីរបស់យើងនឹងចូលនាពេលឆាប់ៗនេះហើយបើសិនជាបងប្អូនអត់ទាន់ស្គាល់ទេថាបន្ទុក IELTS 6នេះមានន័យថាម៉េចឬក៏តេស្ត IELTS ហ្នឹងជាតេស្តអីគេវិញបងប្អូនចង់សាកសួរព័ត៌មានបន្ថែមឬក៏ធ្វើតេស្តចូលរៀនតែម្ដងបងប្អូនអាចតាក់ទងទៅលេខ Telegram ដោយដែលខ្ញុំបានដាក់បង្ហាញនៅទីនេះមេរៀនរបស់យើងគឺនិយាយអំពីទីកន្លែងហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងខ្ញុំនឹងជ្រើសរើសហាងកាហ្វេមួយយកមករៀបរាប់ហើយបងប្អូននឹងចេះពាក្យពេចន៍នៅក្នុងមេរៀននេះម្ដងទៀតគឺសម្រាប់បងប្អូនដែលមានកម្រិតភាសាអង់គ្លេសដំបូងទេអញ្ចឹងសម្រាប់បងប្អូនណាដែលចេះច្រើនហើយប្រហែលជាអត់ត្រូវជាមួយបងប្អូនទេប៉ុន្តែបងប្អូនអាចចែករំលែកវីដេអូមេរៀននេះទៅកាន់មិត្តភ័ក្តិក៏ដូចជាសាច់ញាតិណាដែលគាត់ទើបតែរៀនភាសាអង់គ្លេសគាត់ប្រហែលជាទទួលប្រយោជន៍ពីមេរៀននេះបាទឥឡូវយើងមើលទាំងអស់គ្នា My favorite place is a small coffee shop in my town. My favorite place is a small coffee shop in my town. គេថាទីកន្លែងដែលជាចំណង់ចំណូលចិត្តរបស់ខ្ញុំចាំពាក្យចំណង់ចំណូលចិត្តគឺជាពាក្យ favorite ណាគឺជាហាងកាហ្វេចឹងហាងកាហ្វេគេប្រើពាក្យនេះ coffee shop ឬក៏គេប្រើពាក្យដែលកម្ចីពីភាសាបារាំងគឺ cafe ហ្នឹងគេទៅសេអញ្ចឹងប៉ុន្តែភាសាអង់គ្លេសបងប្អូនអាចប្រើពាក្យ coffee shop ក៏បានប្រើពាក្យ cafe នឹងក៏បានដែរបានទាំងពីរណានៅក្នុងទីក្រុងរបស់ខ្ញុំ town ភាសាអង់គ្លេសនៃរបស់គេគឺគេចង់និយាយទីប្រជុំជនណាទីប្រជុំជនអាចនៅក្នុងភូមិស្រុករបស់គេហ្នឹងគឺគេប្រើពាក្យ town ហ្នឹងណាហើយយើងច្រើនបកប្រែមកថាទីក្រុងតែប៉ុតនៅមានពាក្យផ្សេងទៀតភាសាអង់គ្លេសមានពាក្យ city មានពាក្យអីនោះអញ្ចឹងវាអាចច្រឡំគ្នាអញ្ចឹងណាអញ្ចឹងបើនិយាយរឿង town គឺសំដៅទៅទីប្រជុំជនអាហ្នឹងណាThe coffee shop is cozy and has big windows. The coffee shop is cozy and has big windows. Cozy គឺជាពាក្យមួយល្អណាបងប្អូនអាចយកទៅរៀបរាប់ទីកន្លែងនេះមួយចឹងទៅកតុបគេញ៉ៃរបស់យើងផ្ទះរបស់យើងក៏យើងប្រើពាក្យ cozy នឹងបានដែរ cozy នឹងយើងចង់មានន័យថាកន្លែងហ្នឹងផ្ដល់ផាសុកភាពមកឲ្យយើងអត្ថន័យវាដូចពាក្យ comfortable ហ្នឹងអញ្ចឹងគឺ cozy គេថាហាងកាហ្វេហ្នឹងផ្ដល់ផាសុកភាពឬក៏តាក់ទាញអារម្មណ៍ឲ្យយើងមានភាពស្រស់ស្រួលនៅពេលដែលយើងចូលទៅហើយមានប្អួយធំអញ្ចឹងបង្អួចពាក្យ windows អាហ្នឹងគឺបង្អួចហើយទ្វារគឺ door ណាបង្អួចគឺ window បើយើងចង់បញ្ជាក់ថាបង្អួចកញ្ចក់យើងប្រើពាក្យ glass window អញ្ចឹងទៅ I love the smell of coffee and fresh bread here. I love the smell of coffee and fresh bread here. គេថាខ្ញុំស្រឡាញ់ឬក៏ខ្ញុំចូលចិត្តក្លិននៃកាហ្វេហើយជាមួយនឹងនំប៉័ងដែលធ្វើឲ្យថ្មីអញ្ចឹង smell គឺក្លិនណា smell of coffee ពេលខ្លះយើងអត់ឃើញគេប្រើពាក្យ smell ទេនៅពេលគេរៀបរាប់ម្ហូបគេច្រើនប្រើពាក្យ aroma ហ្នឹងក៏មានន័យថា smell ដែរអញ្ចឹង aroma smell គឺតែក្លិនណាហើយនៅនេះគេដាក់ fresh bread នំប៉័ងភាគច្រើនគេច្រើនប្រើជាមួយពាក្យ fresh មានន័យថាស្រស់ឬក៏ទើបតែបិទហើយថ្មីហ្នឹងអញ្ចឹង fresh bread អញ្ចឹង3ប្រយោគហើយមេរៀននេះបងប្អូនមើលឲ្យចប់ណាពីព្រោះថានៅពេលដែលចប់មេរៀននេះខ្ញុំនឹងប្រាប់បងប្អូនពីកន្លែងដែលបងប្អូនអាចធ្វើលំហាត់បានធ្វើលំហាត់មានន័យថាបងប្អូនធ្វើហើយខ្ញុំនឹងចូលទៅកែជូនបងប្អូនអញ្ចឹងចាំមកដល់ចុងវីដេអូទៅខ្ញុំនឹងប្រាប់ថាកន្លែងណាបងប្អូនអាចចូលទៅបាន There are many tables with soft chairs inside. There are many tables and soft chairs inside. គេថានៅខាងក្នុងហាងគឺមានតុមួយចំនួនជាមួយនឹងកៅអីដែលអង្គុយទៅទន់ soft chairs ហ្នឹងគេចង់មានន័យថាកៅអីហ្នឹងគឺមានពូកមានអីយើងអង្គុយទៅទន់ហ្នឹងពាក្យទន់គឺពាក្យ soft ណា On the walls there are colorful paintings and lights. On the walls there are colorful paintings and lights. គេថានៅលើជញ្ជាំងគឺមានរូបគំនូរដែលមានពណ៌រំលេចឡើងច្រើនជាមួយនឹងពន្លឺផ្សេងអញ្ចឹងពាក្យ wall គឺជញ្ជាំងណាបើពីដានខាងលើគេប្រើពាក្យ wall គេប្រើពាក្យ ceiling The coffee shop
has a small garden outside with flowers. The coffee shop has a small garden outside with flower. គេថាហាងកាហ្វេហ្នឹងគឺមានសួនច្បារតូចមួយនៅខាងក្រៅហើយសួនហ្នឹងគឺមានផ្កាជាច្រើនចឹង flowers. Garden នេះគឺសួនណាហើយជាទូទៅ garden គឺចង់និយាយទូចសួនតូចចឹងណាបើសួនធំដូចជាសួននៅមុខវាំងសួនបតុមបតីហ្នឹងអាហ្នឹងគេអត់ប្រើពាក្យ garden នេះគេប្រើពាក្យ park. People come here to read, work or talk with friends. People come here to read, work or talk with friends. គេថាមនុស្សម្នាមកទីនេះដើម្បីអានធ្វើការឬក៏ជជែកជាមួយនឹងមិត្តភ័ក្តិចឹងមាន3ណាស់នេះគឺ read, work or talk with friends. I like to sit near the window and watch people passing by. I like to sit near the window and watch people passing by. គេថាខ្ញុំចូលចិត្តអង្គុយជិតបង្អួចហើយមើលមនុស្សម្នាដែលដើរឆ្លងកាត់ហ្នឹងពាក្យ pass by នេះគឺឆ្លងកាត់ចឹងបើយើងអង្គុយនៅហាងកាហ្វេយើងអង្គុយតាមបង្អួចយើងឃើញមនុស្សដើរទៅដើរមកហ្នឹងពាក្យហ្នឹងគឺ pass by ហ្នឹង The coffee shop is usually quiet so it feels relaxing. The coffee shop is usually quiet so it feels relaxing. គេថាហាងកាហ្វេហ្នឹងជាធម្មតាគឺស្ងប់ស្ងាត់ណាស់ចឹងវាធ្វើឲ្យយើងចូលទៅមានអារម្មណ៍ថាយើងបានសម្រាកចឹង relaxing អារម្មណ៍សម្រាកចឹងអារម្មណ៍ផាសុកភាពចឹងទីនេះគឺ10ប្រយោគចុងក្រោយគេ I feel comfortable and happy when I visit this place. I feel comfortable and happy when I visit this place. គឺថាខ្ញុំមានអារម្មណ៍ស្រួលខ្លួនផាសុកភាពហើយសប្បាយចិត្តនៅពេលដែលខ្ញុំទៅទីកន្លែងហ្នឹងចឹងដូចខ្ញុំបានសន្យាចឹងបងប្អូនអាចធ្វើលំហាត់ជាមួយខ្ញុំបានហើយដើម្បីធ្វើលំហាត់បានហ្នឹងគឺបងប្អូនចូលទៅ Telegram group រៀនភាសាអង់គ្លេសឥតគិតថ្លៃរបស់សាលាភាសាអង់គ្លេស Ednich ដែលមានឈ្មោះថា Learn English Free បងប្អូនរកតំណភ្ជាប់ទៅខ្ញុំដាក់តំណភ្ជាប់ចូលទៅកាន់ group ហ្នឹងហើយបើសិនជាបងប្អូនអត់ទាន់បានខ្លាចទៅជាសមាជិករបស់ group ហ្នឹងទេហើយលំហាត់គឺសាមញ្ញទេបងប្អូនទៅសេជាលក្ខណៈ paragraph មុនមកហើយមិនបាច់ខ្វល់ paragraph ឬក៏អីទេទៅសេ 4-5 ប្រយោគអីចឹងណាពីពណ៌នាទីកន្លែងណាមួយដែលបងប្អូនចូលចិត្តទៅចឹងអាចជាហាងកាហ្វេអញ្ចឹងទៅអាចជាកន្លែងកម្សាន្តណាមួយចឹងណាហើយយកពាក្យពេចន៍ដែលមាននៅក្នុងមេរៀននេះទៅប្រើប្រាស់ទៅចំពោះបងប្អូនណាដែលចេះច្រើនលើសអ្វីដែលខ្ញុំកំពុងបរៀននេះក៏បងប្អូនអាចធ្វើលំហាត់ជាមួយខ្ញុំបានដែរអ្វីដែលខ្លួនឯងចេះហ្នឹងយកមករៀបរាប់ទៅធ្វើតាមគំរូលំហាត់ដូចខ្ញុំបាននិយាយអញ្ចឹងរៀបរាប់ទីកន្លែងហើយចូលទៅក្នុង group Telegram ហ្នឹងបងប្អូនឃើញវីដេអូមេរៀននេះនៅខាងក្រោមហ្នឹងគឺមានកន្លែង comment ដែលចំក្រោមវីដេអូហ្នឹងបងណាចុច comment ទៅហើយពិពណ៌នាទៅខ្ញុំនឹងចូលទៅមើលការសរសេររបស់បងប្អូនហើយនឹងកែសម្រួលជូនបើសិនជាមានកំហុសត្រង់កន្លែងណាអីចាំមានប៉ុណ្្នឹងឯងហើយខ្ញុំសង្ឃឹមថាបងប្អូននឹងចូលរួមជាមួយខ្ញុំហើយខ្ញុំនឹងរងចាំអានអត្ថបទសរសេររបស់បងប្អូនអរគុណច្រើន